រុណសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងចានៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី17ខែ3 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតែមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬក៏ដឹងឲ្យ Channel យាយម្នាក់មួយផងអូនណាចាឬក៏ចង់បានតម្រុយតាមមកក៏កុំភ្លេចចុចនៅលើ link និយាយដាក់នៅលើតម្រុយហ្នឹងចាចុចកន្លែង see more ឬក៏ចុចកន្លែងច្រើនទៀតពុកម៉ែបងប្អូននឹងឃើញ link នៅទីនោះហើយណាពុកម៉ែបងប្អូនតោះគ្នាតោះអញ្ចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយប់មិញនេះយាយសបិនឃើញមនុស្សប្រុសស្រីពាក់អាវក្រហមទាំងអស់ចាអង្គុយត្រាំនៅក្នុងទឹកទឹកហ្នឹងដូចរបៀបដូចទឹកអឺមូលមូលទឹករបៀបដូចទឹកអាងមូលមូលហ្នឹងហើយទឹកមូលមូលអត់ធំទេចាអត់ធំទេហ្នឹងហើយឃើញមនុស្សប្រុសស្រីត្រាំទឹកនៅក្នុងហ្នឹងណាហើយពាក់អាវក្រហមទាំងអស់ទាំងស្រីទាំងប្រុសហ្នឹងហើយចាអញ្ចឹងយាយក៏កាត់យក87 89 97 9គុត8គុតចា7 08 7 09 8 09អស់8និងអស់9ចាចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅចាហើយក៏ជូនពរហេងហេងសំណាងល្អទាំងអស់គ្នាចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.